ជំរាបសួរបងប្អូនជំរាបសួរអ៊ីអ៊ីញៀវសួរម៉ាក់អ៊ុំស្រីស្រីគ្នាយើងតែចង់ក្រមុំម្ដងទៀតចង់វើទៅរកភាពក្រមុំសាជាថ្មីចាចង់បាត់ធ្លាក់សរមាស់ធំខឹងតាមរៃចង់ចងជាប្តីចង់ប្តីស្រឡាញ់ចាអើយរៀងស៊ីស៊ីទីថ្ងៃហ្នឹងណាចាអភ័យទោសចានេះណែបបថែមរាជនីក្រមុំបងប្អូនណាញ៉ាំហើយគឺបងប្អូននឹងវើទៅរកភាពក្រមុំម្ដងទៀតជាពិសេសបងប្អូនណាបាក់ឈឺឆ្អឹងស្ពតឆ្អឹងឈឺចង្កេះឈឺជង្គង់ចាអូហូឈឺស្រឡាក់ហ្នឹងពូកែមែនតើហើយរះរដូវជុកពោះពេលមកដូវហ្នឹងក៏ពូកែដែរណោះចាញ៉ាំអស់តា10កញ្ចប់15កញ្ចប់បងប្អូននឹងទទួលបានផលចានិយាយចាំទៅញ៉ាំអស់10ថ្ងៃ15ថ្ងៃហ្នឹងបងប្អូននឹងទទួលបានចាភាពក្រមុំម្ដងទៀតនិយាយចាំទៅគឺឲ្យតឹងណែនហ្មងណាជួយឲ្យសាច់ស្អាតក្មេងជាងវាក់ងាយចាចាសាច់ភ្លឺរលោងពីខាងក្នុងពិសេសជាងនឹងទៅទៀតហ្នឹងគឺជួយការពារមហារីកមាត់ស្បូនអូនិយាយចាំទៅរាជនីក្រមុំជួយបានច្រើនមែនតើបងប្អូនណាខ្ញុំឆុងញ៉ាំឲ្យបងប្អូនមើលដើម្បីបងប្អូនគ្រប់គ្នាមានទំនុកចិត្តថាអូយរាជនីក្រមុំគឺល្អមែនអត់មានផលប៉ះពាល់ចំពោះសុខភាពអីទេឆុងជាមួយទឹកអ៊ុនអ៊ុនបងប្អូនណាចាក់អ៊ុំមកចាក់អ៊ុំមកចាក់មកចាក់អ៊ុំមកអូខេអ៊ុំអ៊ុំចាក់អ៊ុំចាក់ខ្លួនឯងណាកូនណាតើអ៊ុំចាក់ខ្លួនឯងណាកូនណានេះអង្គោអង្គោអង្គោណាអង្គោអង្គោណាកូនណាអង្គោចានេះខ្ញុំឆុងឲ្យបងប្អូនមើលចាហើយញ៉ាំជូនបងប្អូនមើលដើម្បីបងប្អូនទាំងអស់គ្នាមានទំនុកចិត្តចាកុំបារម្ភថាអូរាជនីក្រមុំអត់ហ៊ានញ៉ាំខ្លាចមានផលប៉ះពាល់ចំពោះសុខភាពចាបងប្អូនមិនបារម្ភទេណាចាគឺល្អចំពោះសុខភាពល្អខ្លាំងតែម្ដងខ្ញុំនិយាយច្រើនវីដេអូជូនបងប្អូនអញ្ចឹងគឺអ្នកលក់ញ៉ាំឲ្យបងប្អូនមើលចាអញ្ចឹងបងប្អូនមិនបារម្ភថាប៉ះពាល់សុខភាពទេចាខ្ញុំញ៉ាំជាប្រចាំគឺការពារឆ្អឹងថ្ងៃណាគុកកុំឲ្យស្ពតឆ្អឹងទៀតហើយវាអាចការពារមហារីកមាត់ស្បូនណាជាពិសេសហ្នឹងគឺជួយវល់ទៅរកភាពក្រមុំម្ដងទៀតចាកូនមួយកូនពីរកូនបីឆ្លងកលេសធម្មជាតិបងប្អូនមិនបារម្ភមិនភ័យមិនព្រួយទេរាជនីក្រមុំធម្មជាតិជួយបានមាន GMP មានច្បាប់ពីក្រសួងសុខាភិបាលបងប្អូនប្រើប្រាស់ឲ្យទំនុកចិត្តបានណាចាសម្រាប់ចាស់ចាស់មកអមនៅអស់រដូវហើយពិសារាជនីក្រមុំល្អណាស់បំបត្តិបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឆ្អែកឲ្យឈាមរត់បានស្រួលចាឲ្យលំហូរឈាមរត់បានស្រួលណាហើយនិយាយចាំទៅបើសិនជាមានបញ្ហាឈឺឆ្អឹងអីហ្នឹងគឺហូបតាមមកទឹកនឹងគឺចាប់ដើមទទួលបានផលបដាបដាហើយហើយបើលទ្ធផលក្រមុំម្ដងទៀតក៏សួរថាញ៉ាំប្រមាណថ្ងៃតឹងណែនចា10ទៅ15ថ្ងៃនឹងទទួលបានលទ្ធផលជាទីគាប់ចិត្តតែម្ដងតោះខ្ញុំញ៉ាំណាតោះនេះបើតោះទៅអីទីបញ្ជាក់ជូនបងប្អូនណានេះរាជនីក្រមុំមួយប្រអប់នេះបងប្អូនណានេះមួយប្រអប់នេះមាន15កញ្ចប់ចាសម្រាប់បងប្អូនដែលចង់ញ៉ាំឲ្យឃើញផលក្រមុំលឿនគឺបងប្អូនត្រូវហូបមួយថ្ងៃមួយកញ្ចប់ជាមួយទឹកអ៊ុនអ៊ុនដូចខ្ញុំឆុងបែបចាឆុងទឹកច្រើននេះហ្នឹងក៏បានដែរឆុងជាមួយទឹកអ៊ុនអ៊ុនហាមទឹកក្តៅខ្លាំងហាមទឹកត្រជាក់ខ្លាំងហាមទឹកកកហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅខ្លាំងគឺឆុងបានជាមួយទឹកសុទ្ធធម្មតាឬក៏ទឹកអ៊ុនអ៊ុនតិចតិចក្តៅអ៊ុនអ៊ុនតិចតិចណាចាញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់ថ្ងៃដើម្បីទទួលបានលទ្ធផលក្រមុំជាទីគាប់ចិត្តលឿនតន់ចិត្តបងប្អូនអ្វីដែលចង់បានចានៅពេលដែលបងប្អូនទទួលបានលទ្ធផលក្រមុំហើយ
បងប្អូនអាចញ៉ាំមួយថ្ងៃកន្លះកញ្ចប់បានណាមួយថ្ងៃកន្លះកញ្ចប់បានហើយអញ្ចឹងមួយប្រអប់នេះ35ដុល្លារតម្លៃពេញ45តម្លៃពេញ45ដុល្លារចុះ10ដុល្លារជូនដល់35ថែមសាប៊ូអូលីវរីមូវមេកអាប់កំចាត់មុនក្បាលខ្មៅដុសខ្នងបាត់មុនខ្នងកំចាត់ស្រែងកោនរបស់ជូនបងម្ដុំណាអញ្ចឹងពីមុខនេះតម្លៃតែ35ដុល្លារទេនៅពេលដែលបងប្អូនញ៉ាំមួយថ្ងៃកន្លះកញ្ចប់នៅពេលដែលបងប្អូនទទួលបានលទ្ធផលកម្មុំហើយបងប្អូនញ៉ាំមួយថ្ងៃកន្លះកញ្ចប់អញ្ចឹងមួយប្រអប់នេះបងប្អូនអាចញ៉ាំបានមួយខែចានៅពេលដែលបងប្អូនទិញទៅហូបដំបូងគឺបងប្អូនញ៉ាំបានតែកន្លះខែទេណាអស់អស់មកប្រអប់ហ្នឹងកម្មុំម្ដងទៀតហើយអូខេបងប្អូនញ៉ាំកន្លះកញ្ចប់អញ្ចឹងមួយប្រអប់នេះបងប្អូនអាចញ៉ាំបានមួយខែអូអត់ថ្លៃបងប្អូនណាតម្លៃសមរម្យ35ដុល្លារបងប្អូនហូបបានមួយខែអញ្ចឹងមួយខែចំណាយ35ហ្នឹងកម្មុំម្ដងទៀតហើយស្បៃស្អាតបាត់ធ្លាក់សរមកទុំក្រិតបាត់ឈឺឆ្អឹងពូតឆ្អឹងឈឺសន្លាក់ពោះការលេខ1ចាពិសេសជាងនឹងទៅទៀតបើបងប្អូនបងប្អូនយកឈុតធំណានេះខ្ញុំសូមផ្សាយឈុតធំជូនបងប្អូនណាចាមួយប្រអប់45ចានេះបងប្អូនមើល3ប្រអប់ណាចានេះ3ប្រអប់នេះ135ដុល្លារណាចា3ប្រអប់នេះញ៉ាំបាន1ខែកន្លះទៅ3ខែណា3ប្រអប់ញ៉ាំបាន1ខែកន្លះទៅ3ខែតម្លៃ135ដុល្លារបងប្អូនទិញឥឡូវនេះពេលនេះមកនេះចុះ45ដុល្លារជូនអូហូចុះតម្លៃ45ដុល្លារជូននៅសល់ប៉ុន្មាននៅសល់90បងចាអញ្ចឹង3ប្រអប់នេះតែ90ទេបងអូធូរថ្លៃធូរថ្លៃសមរម្យទទួលយកបានអញ្ចឹងបងប្អូនចំណាយ90ដុល្លារបងប្អូនអាចហូបបាន3ខែ3ខែតែ90ទេអញ្ចឹងមកប្រអប់30ហ្នឹងរឹតទៅធូរថ្លៃទៀតណោះចាមកបងប្អូនទិញ1 45ចុះ10ដុល្លារសល់35ថែមអូលីវ1ណោះចាពីមុខនេះ35តែបងយកឈុតធំនេះ3 135ចុះ45ដុល្លារសល់90 3 90ថែមទៀតអត់អស់ទេអ្នកលក់អីថែមទៀតបងប្អូនតែមិនគេបងប្អូនមើលណាឈុត90ដុល្លារពិសេសបើចុះតម្លៃច្រើនហើយថែមអីបងប្អូនតោះមើលទាំងអស់គ្នាណាសំណងចិត្តតែនតែនតែន3ប្រអប់145អូ135ចុះ45ដុល្លារសល់90 3 90 3 90អត់អស់ទេអ្នកលក់បងសំឡាញ់ថែមសាប៊ូលឿជូរម្ដងថែមលេថ្ងៃជូរម្ដងលេថ្ងៃនេះគឺលេការពារកម្ដៅថ្ងៃការពារកម្ដៅថ្ងៃចំនួនម្សៅធ្នាប់ចំនួនម្សៅផាត់បានលាបបានទាំងប្រុសទាំងស្រីការពារកុំឲ្យឡើងអីរួយទាំងថ្ងៃអនាគតចាពិសេសមែនតើមួយទៀប30ដុល្លារថែមជូនបងប្អូនមួយចាអញ្ចឹងបានន័យថា390ថែមពីមុខចា390ថែមពីមុខអូហូបញ្ចុះតម្លៃសាហាអញ្ចឹងគិតទៅមកប្រអប់រាជនីកម្មុំណាគិតទៅរាជនីកម្មុំមួយប្រអប់តែ30ដុល្លារឯងបងណាចាតម្លៃពេញ45ប៉ុន្តែបងប្អូនទិញឥឡូវនេះពេលនេះមកនេះបញ្ចុះនៅសល់តាមប្រអប់30ហ្នឹងបងប្អូនទិញឈុត90អញ្ចឹងអត់អីបានន័យថាប្រអប់90ហើយបានរបស់ថែមពីមុខទៀតអញ្ចឹងចំណៃបងប្អូនណាទិញ390 390ក៏បងប្អូនចំណៃបងប្អូនចាស់រួមរាល់ប្រមូសិនទាំងអស់គ្នាចំនួនមានកំណត់ដូចគ្នាណាចាចង់កម្មុំម្ដងទៀតចង់កម្មុំសាជាថ្មីចង់បាត់ធ្លាក់សរមាត់ធំខ្លាំងតាមរៃពូកាលេមួយខ្ញុំធានាគុណភាពជូនបងប្អូនណាធានាគុណភាពជូនថាអត់ឲ្យបងប្អូនទាស់ចិត្តទេស្រីស្រីជាពិសេសស្រីស្រីមិនឲ្យទាស់ចិត្តទេញ៉ាំតែ10ថ្ងៃទៅ15ថ្ងៃណាបងប្អូនញ៉ាំអស់មកប្រអប់នេះបងប្អូនញ៉ាំអស់មកប្រអប់នេះភាគច្រើនបងប្អូននឹងទទួលបានភាពក្រមុំម្ដងទៀតចានិយាយចាំទៅបើថាបងប្អូនខ្សោយខ្លាំងពិបាកទទួលយកពេកយ៉ាងចាស់អស់ពីប្រអប់ណាអត់ពីប្រអប់បងប្អូននឹងបានលទ្ធផលក្រមុំម្ដងទៀតហើយពីប្រអប់ប៉ុន្តែភាគច្រើនខ្ញុំបញ្ជាក់ជូនណាភាគច្រើនគឺមួយប្រអប់នឹងទទួលបានក្រមុំម្ដងទៀតបាក់ធ្លាក់សរមកធំធំរ៉ាំរៃអីណាឈឺចកេះឈឺជង្គង់ឈឺស្ពតឆ្អឹងពូកាលេខ1ចាអញ្ចឹងបងប្អូនរាល់ប្រមូលសិនទាំងអស់គ្នាណាសូមឆាតចូលផេឬតាក់ទងតាមលេខទូរស័ព្ទជីវន្តអរគុណកុំភ្លេចណាចង់ក្រមុំម្ដងទៀតផលរីជនីក្រមុំឬក៏ឃូស៊ីនារីអរគុណច្រើនជំរាបលា